ប្រុសអូនស្រីស្រឡាញ់គ្នាហើយរស់ជីវមានបានចាក់ជុំតទៅមុខក៏សូមអរគុណទៅដល់មិត្តភ័ក្ដិទាំងអស់ទាំងមិត្តរួមការងារព្រមទាំងមិត្តថ្លៃទាំងអស់ផងដែរជាពិសេសក៏ថ្ងៃនេះដែលអរគុណដែលធំធំបំផុតនោះក៏អរគុណទៅដល់អ្នកមានគុណទាំងសងខាងផងដែរដែលធ្វើឲ្យពួកខ្ញុំមានថ្ងៃនេះទាំងពីរសូមជូនពរឲ្យកូនកំលោះនិងកូនកំបុំចាប់ដៃគ្នារកស៊ីមានបានមានសុភមង្គលឆាប់មានកូន